សួស្តីអ្នកទាំងអស់គ្នានេះពិសេសខ្លាំងមែនតើហ្មងសម្រាប់ top fan របស់ខ្ញុំគ្រាន់តែអ្នកទាំងអស់គ្នាធ្វើការ share វីដេអូនេះជា public ហើយចូល comment ពាក្យថាខ្ញុំចង់ប្រើ foam និង cleansing balm របស់ Moria ខ្ញុំនឹងជ្រើសរើស top fan របស់ខ្ញុំចំនួន3នាក់ហើយពួកគាត់នឹងទទួលបានកាដូពីក្រុមហ៊ុន Moria នៅថ្ងៃទី24នៅ Aeon សែនសុខចាប់ពីម៉ោង4ល្ងាចនៅជាន់ផ្ទាល់ដីជាប់ Brown Coffee នៅក្នុងកម្មវិធីបើកសម្ពោធផលិតផលថ្មីរបស់ក្រុមហ៊ុន Moria ដែលជាក្រុមហ៊ុននាំចូលផលិតផលសុទ្ធពីប្រទេសកូរ៉េហើយនៅក្នុងកម្មវិធីថ្ងៃទី24ហ្នឹងក៏មានវត្តមានខ្ញុំក៏ដូចជាតារាជាច្រើនរូបទៀតផងដែរហើយសម្រាប់ផលិតផល foam លាងមុខរបស់ Moria គឺមាន3ប្រភេទមាន Moria ATNS សម្រាប់ស្បែកមុខមានមុននិងខ្លាញ់ Moria Brightening សម្រាប់អ្នកដែលមានស្បែកមុខរោលស្ដើងងាយប្រតិកម្មនិង Moria Skin Balance and Whitening អាចប្រើបានសម្រាប់ស្បែកមុខទូទៅនិងអ្នកដែលមានស្បែកមុខស្ងួតជាំខ្មៅស្រអាប់ហើយនៅក្នុងវីដេអូនេះខ្ញុំក៏ចង់ចែករំលែកជាមួយនឹងការប្រើប្រាស់ផលិតផលថ្មីដែល Moria ទើបតែនាំចូលដូចគ្នាគឺជាក្រមួនសម្អាតមុខ Moria ជាអ្នកឯកទេសលាងសម្អាតគ្រឿង make up បានយ៉ាងល្អដែលចំណេញចេញពីឫស Alcana មុខងារប្រឆាំងជាមួយនឹងមេរោគនិងបាក់តេរី Tocopherol មានសារធាតុប្រឆាំងជាមួយនឹងអុកស៊ីតកម្មជួយឲ្យស្បែករបស់យើងមានសំណើមមាន AHA BHA PHA ជួយសម្អាតរន្ធញើសនិងជួយសម្អាតកោសិកាចាស់ៗកាត់បន្ថយស្នាមជ្រឿជ្រួនធ្វើឲ្យស្បែករលោងជួយកាត់បន្ថយស្នាមអុចខ្មៅនិងជាំដោយពន្លឺថ្ងៃបានយ៉ាងមានប្រសិទ្ធភាពនិងមានផ្សំចេញពីប្រេងគ្រាប់ឈូករ័ត្នដែលជួយផ្ដល់សំណើមនិងសារធាតុចិញ្ចឹមពង្រឹងរបាំងស្បែកធ្វើឲ្យស្បែកស្រស់ថ្លានិងប្រេងអូលីវល្អបំផុតសម្រាប់ស្បែកមុខជួយផ្ដល់សំណើមលុបបំបាត់គ្រឿងសម្អាងនិងសារធាតុមិនស្អាតនៅលើមុខរបស់យើងបន្ទាប់ពីខ្ញុំបានប្រើជាមួយនឹង Moria Cleansing Balm ហើយខ្ញុំក៏ប្រើជាមួយនឹង foam លាងមុខបតង់ទៀតដើម្បីកាន់តែច្បាស់ថាខ្ញុំអាចសម្អាតជាមួយនឹងគ្រឿង make up នៅលើមុខរបស់ខ្ញុំឲ្យបានយ៉ាងល្អហើយសម្រាប់ស្បែកមុខរបស់ខ្ញុំគឺខ្ញុំរើសយក Moria Skin Balance and Whitening ជា foam លាងមុខជួយឲ្យស្បែកមុខសជា foam លាងមុខលាងសម្អាតបានយ៉ាងជ្រៅជួយរក្សាតុល្យភាពស្បែកមុខជួយឲ្យផ្ទៃមុខសភ្លឺថ្លាអាចប្រើបានសម្រាប់ស្បែកមុខទូទៅនិងអ្នកដែលមានស្បែកមុខស្ងួតជាំខ្មៅស្រអាប់សម្រាប់ foam តម្លៃត្រឹមតែ6ដុល្លារ5កាក់ Cleansing Balm តម្លៃត្រឹមតែ12ដុល្លារឯដែលកាន់តែពិសេសផលិតផល Moria មានលក់គ្រប់តូបនិងគ្រប់ទីផ្សារទូទាំងប្រទេសកម្ពុជាចង់ស្អាតកុំភ្លេចប្រើជាមួយនឹង Moria ទាំងអស់គ្នាណាbye bye, love you.